ជាមួយនឹងខ្ញុំ ឈ្មោះលីសេង ជួបជាមួយនឹងខ្ញុំឈ្មោះជារ៉ូសាថ្ងៃនេះខ្ញុំមកអាន បាន មក បុក វិញ ស៊ីងអើយ ប្រអប់កូនក្រមុំ ម្ចាស់ផ្ទះតុក្កតាគាត់អានឲ្យមកខ្ញុំហ្នឹងមកអាំងបុកស៊ីង ចាគាត់អញ្ជើញ គាត់អញ្ជើញមកដល់មក ខ្ញុំពិតជាមានកិត្តិយសណាស់ដែលបានបានមកស៊ីងខាងរបស់ផ្ទះតុក្កតាចាឥឡូវគឺ ឥឡូវ ធ្វើ ខ្ញុំ ការ ត្រូវបើកហើយ1 2 3អូយស្អាតស្អាតទៅនេះបងប្អូនត្រូវការទិញតម្លាក់លេខតម្លាក់ទីតាំងមកនេះនេះ អាយ៉ាអូ លយណាស់ អូយ អានេះកូរ៉ាមីកតែគេស្រឡាញ់កូរ៉ាមីកទិញអាចទិញ ម៉ែ បាន ណាគេស្រឡាញ់អឺ melody នេះអូយយ៉ានេះ my melody នេះ មានកញ្ចក់អីមួយសែតនេះមានក្រាស់សិត គេឡើងភីងភីង ហើយមានកញ្ចក់អីមួយសែតនេះអ្នកគេចង់ទិញ ហើយគេមាន លេ បើជើងបើជើង ណែ គេ បើជើង នេះពណ៌ស គេលយ សុទ្ធហ្មង បើជើងមក អានេះសម្រាប់បងប្អូនដែលចង់បានអាកូនក្រមុំពាក់ឈុត អើយម៉ាឡេឌី ពាក់ ពណ៌ភីង កូនក្រមុំសិតតែពាក់ឈុតដេកយប់ ដេកយប់ស្អីគេ មិនត្រូវដេកយប់អានេះមិនមែនពាក់ដេកយប់ទេនេះអានេះពាក់ទៅដាលេង នេះខ្ញុំស្រឡាញ់ពណ៌ភីងណាអ៊ុយវាទៅណា ទុកវិញ ចា តោះ ចង់អ្នកដែលចង់បានខ្ញុំកុំភ្លេចណាអាចចុះឆា អាច ចូល ឆើត ពេក ចូលពេកផ្ទះតុក្កតា ផ្ទះតុក្កតាហើយ ហើយបើចង់ តម្លាក់លេខតម្លាក់ទីតាំង តាំង អឺហើយយើងចូល ចូល គ្រប់អឺ link នេះក៏បានដែរយើងចង់អឺដឹងពីព័ត៌មានឲ្យបានច្បាស់ អានេះស្អាតស្អាតណាស់បងប្អូន ស្អាតមែនតើ ស្អាតណាស់អ្នកគេចង់ទិញតម្លាក់ គឺវាដាច់ តាំងមកអានេះនៅមកប្រអប់ទៀត1 2 3អូឈុតដូចគ្នាទៀតហើយបងប្អូនអើយ បើមកចេញតែភ្លោះភ្លោះហ្មង ឃើញ ណា តែភ្លោះរហូត អ៊ូមើលយកពាក់ក្បាលពាក់កើតទេ ពាក់អត់ទេណែពាក់ក្បាលនេះមានតែម៉ាឡេឌីនេះ មិនម៉ាឡេឌីទេ អីច្រឡំ សន្តារមែន រោ សន្តារ អានេះ មែ អូយ ន ពាក់ឈូរហូត My Melody កូរមី ម៉ាឡេឌីនេះក៏ពាក់ចូលដែរ ណែបងពាក់ចូលនេះចាំមើលបងពាក់វិញចាំមើលគេពាក់វិញណា ខ្ញុំពាក់បានកដៃនេះមកអូ ណែគេពាក់យី អូយបងស្រី អឺឈូទៀតតោះបានហើយបាត់ ចាអរគុណ ជំរាបលាបងប្អូនបាយបាយ បាយបាយសុខភាពល្អធ្វើដំណើរតាមផ្លូវទាយចិត្តទាយឆ្ងាយ ឲ្យ ធ្វើ បា ដំណើរ ន ដោយបានសុវត្ថិភាពទាំងអស់គ្នា ជំរាបលា ជំរា បងប្ បលា អូន បើចង់បានវីដេអូថ្មីថ្មីទៀតអាចចូលចូល link ឬក៏ page ផ្ទះតុក្កតាបាន បានហើយហើយមាន Facebook YouTube ហើយនិង TikTok អាចវាយពាក្យថាផ្ទះតុក្កតាមកឃើញហើយហើយមានរូបអើយនេះមានរូបនេះបងប្អូន